ថ្ងៃប្រឡងបាក់ឌុបរបស់បងប្អូនសិស្សានុសិស្សពូសូមឲ្យបងប្អូនប្រឡងឲ្យជាប់ឲ្យបានជោគជ័យមាននិទ្ទេស A បានច្រើននិទ្ទេស B ច្រើនដើម្បីជាតពាំងស្នងឫស្សីរបស់ស្រុកទេសយើង កាលណាផ្លូវធំអញ្ចឹងណាមានផ្លូវធំទូលាយនិងមានប្រព័ន្ធលូបន្លាយល្អមានក្តីសង្ឃឹមរក្សាប្រាក់ចំណូលបង្កើនប្រាក់សន្សំបន្ថយបំណុលគ្រួសារដើម្បីជីវភាពប្រជាពលរដ្ឋនិងសង្គមជាតិយើងណាឥឡូវខំដើរសម្អាតគ្រប់កន្លែងទាំងអស់ហើយថ្ងៃនេះថ្ងៃប្រឡងបាក់ឌុបរបស់បងប្អូនសិស្សានុសិស្សពូសូមឲ្យបងប្អូនប្រឡងឲ្យជាប់ហើយទី1សូមឲ្យបងប្អូនកុំភ័យកុំអីទាំងអស់តាំងបងប្អូនទូទាំងប្រទេសពូអត់មានអីទេមានតែម្រាមដៃ10ឲ្យបងប្អូនចូលប្រឡងឲ្យបានជោគជ័យរៀនមួយឆ្នាំ2ដល់10ឆ្នាំមកមកចុងក្រោយអាហ្នឹងគេថាវគ្គវគ្គពាក់កណ្ដាលចប់អាហ្នឹងមកយើងចូលមហាវិទ្យាល័យទៀតអញ្ចឹងឲ្យបងប្អូនទាំងអស់ឲ្យបានជោគជ័យមាននិទ្ទេស A បានច្រើននិទ្ទេស B ច្រើនដើម្បីជាតពាំងស្នងឫស្សីរបស់ស្រុកទេសយើងហើយទី2ក៏សូមឪពុកម្ដាយអាណាព្យាបាលឲ្យឪពុកម្ដាយធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យបងប្អូនសម្រាប់2ថ្ងៃគេថាបើកម្លាំងចិត្តធ្វើខុសទៅក៏ដោយត្រូវក៏ដោយកុំអាបាក់ទឹកចិត្តហើយមើលទៅមកវិញបាក់ទឹកចិត្តហើយបងអូនអត់ទៅវគ្គទី2ទៀតកុំឲ្យសោះតស៊ូឲ្យយកឲ្យចប់ជួនកាលយើងធ្វើថ្ងៃនេះវាអត់សូវល្អប៉ុន្តែវគ្គក្រោយថ្ងៃល្ងាចពេលល្ងាចឬក៏ស្អែកព្រឹកស្អែកមួយថ្ងៃទៀតយើងបានជោគជ័យបន្ទុកយើងមើលអត់នេះទេកុំមានភ្លៀងអីលិចសាលាលិចអីឆ្នាំទៅប្រឡងបាក់ឌុបអញ្ចឹងខ្ញុំជាមួយចវាយខណ្ឌលោកអាបាខណ្ឌពោធិ៍សែនជ័យខ្ញុំទៅលើក ទប់ទឹកជួយធ្វើនៅសាលាចពូវ័នតែឆ្នាំនេះអត់មានអីទេអញ្ចឹងសូមឲ្យកុំឲ្យមានភ្លៀងអីសម្រាប់ឲ្យបងប្អូនសិស្សខ្ញុំប្រឡងហើយថ្ងៃនេះមកធ្វើសម្អាតអនាម័យសាលាគូកជន់ហើយសាលាគូកជន់នេះខ្ញុំនឹងរៀបចំឲ្យស្អាតហ៎រៀបចំត្រឡៃនេះជាតំបន់ទេសចរហើយយើងនឹងមានកូនឈើមានអីដាំហើយនឹងកាយធ្វើឲ្យស្អាតនិយាយមួយម៉ាត់ធ្វើឲ្យស្អាតដើម្បីជាតំបន់ទេសចរឲ្យប្រជាពលរដ្ឋយើងក៏ដូចកម្មករបងប្អូនសិស្សានុសិស្សគ្រាន់តែគ្រូប្រាប់ខ្ញុំឡើងជិត7000នាក់នៅក្នុងសាលានេះអញ្ចឹងគ្រាន់តែចេញមកម្ដងជិត7000នាក់មកកូនសិស្សច្រើនណាស់អានេះកិច្ចមួយពីរឿងលៀងឯងហើយឆ្នាំនេះប្រជាពលរដ្ឋហើយសិស្សានុសិស្សយើងសប្បាយចិត្តទី1យើងបានស្ដារបលាយមេទី2លោកអាបាខណ្ឌខ្ញុំបានដាក់លូទៅរំដោះទៅបលាយបារាំងលោកអាបាដាក់លូជាង1គីឡូដីហ៎បងជាង1គីឡូដីអញ្ចឹងយើងជួយទាំងអស់គ្នាលោកអាបាលគាត់ឆ្នាំនេះគាត់សម្រុកពីរឿងលូបលាយហ្នឹងខ្លាំងណាស់លូបលាយហ្នឹងធ្វើឲ្យណែយើងរួមគ្នាណែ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 យើងរួមគ្នាសម្អាតផ្ទះសម្បែងរបស់យើងណាកាលណាធ្វើអាហ្នឹងឲ្យសប្បាយទៅប្រជាពលរដ្ឋយើងសប្បាយចិត្តហ៎ថ្ងៃនេះកាប់មែកឈើអីកាត់ទៅតម្រឹមជើងសក់ឲ្យស្អាតតិចមើលហ៎វាយមើលមើលទើសភ្នែកនេះខ្ញុំរងថ្ងៃខ្ញុំធុញខ្ញុំពួកនេះក៏ខិចរាពួកហ្នឹងក៏ខិចបងមើលមើលវាយជួយបកហែកមើលខិចបងមើលទៅអាកាលហ្នឹងគេហៅតម្រឹមជើងសក់បាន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 តិចទៀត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 បានមានតែប៉ុណ្ណឹងទៅស្អាតបាត់ហើយ